សវណ្ណនៅទេឯងមិនក្រែងប្រាប់អញហ៎អញទៅរកសវណ្ណ បាច់ទៅអញប្រាប់ឯងច្បាស់ណាកើតបែរមិនចេះមើលថែសវណ្ណទេទុកអញជាអ្នកមើលថែ អាសិតសវណ្ណស្រឡាញ់អញគេបានស្រឡាញ់ឯងឯងក្រែងដឹងទេគេទៅឯងធ្វើបងប្រុសទៅ អញអត់ខ្វល់បែរមិនចេះមើលថែសវណ្ណទេអញក៏ធៀមខ្លួនរួចជាស្រេចដើម្បីទៅតាមបេះដូងសវណ្ណយកមកវិញដែរអញត្រូវចាំថាលើលោកនឹងអីក៏អាចកាត់ឡើងដែរ នេះគ្រប់យ៉ាងមកពីមីមុខខ្មៅនេះវាទៅដើមស្នេហាយើងហើយវាចាក់ចុចមិត្តភក្តិយើងឲ្យបែកបាក់មិត្តភាពទៀត ហើយមិនដឹងក៏អាក្រក់ម៉េះអាមកអាក្រក់ហើយច្រឹកថោកទៀតតែមិនអីទេចាំយើងជួយសងសឹក សវណ្ណអូនឯងដឹងអត់ពេលអូនឯងបាត់ខ្លួនហ្នឹងបងបារម្ភពីអូនឯងខ្លាំងណាស់ បានហើយខ្ញុំនិយាយតែបែកគ្នាស្ដាប់យល់អត់ មិនចឹងនេះកុំប្រាប់ថាដោយសារតែអាសិតទៅអូនឯងសុំបងបែក ត្រូវហើយខ្ញុំស្រឡាញ់បងសិតវាមិនកន្លងមកបងសិតត្រឹមតែជាបងប្រុសរបស់ខ្ញុំក៏ប៉ុន្តែក្តីស្រឡាញ់គាត់ចំពោះខ្ញុំវាធំធេងគាត់ហ៊ានលះបង់គ្រប់យ៉ាងដើម្បីខ្ញុំចុះយើង បានហើយបើបែកគ្នាក៏បែកចុះប៉ុន្តែកុំយកខ្ញុំទៅប្រៀបធៀបមួយអាសិតហ្នឹង អញឲ្យបិទឲ្យមិន តែហ៊ូឡាអាក្រក់ណាស់ហើយបិទស្អី អូហើយដឹងថាមិត្តភក្តិហើយអាក្រក់ដែរហ៎ បកចេញឲ្យឆាប់ អញមិនបក មិនបកអេទុកឲ្យអញជាអ្នកបក ស្គាល់អញយ៉ាងច្បាស់សិនកុំឆ្លើយអញបងធំប្រចាំភូមិ ហែងបងធំប្រចាំភូមិប៉ុន្តែអញបងធំប្រចាំខេត្តសាច់ក្តាមជប៉ុនឡាក់គីឈ្ងុយឆ្ងាញ់មានជាតិជាអាហារសម្រន់ដែលគួរតែមានក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬញ៉ាំជាមួយមីកាន់តែអែម អូរ៉ៃទីទៀតអ្នកជំងឺដឹងខ្លួនវិញ ចុះមិនបានគេស្លាប់យូរមែនលោកគ្រូពេទ្យ ដោយសារអ្នកជំងឺភ័យពេកប៉ះពាល់ដល់កាពះពោះវៀន ហ៎ ធ្វើកំភៃមើលទីទៀតដឹងខ្លួនមែនណា អើអរគុណច្រើនណាស់វ៉ៃដែលបានជួយសវណ្ណ អាមួយយើងអរគុណហែងឯងដែលរាប់អានយើងធ្វើឲ្យយើងមានកម្លាំងចិត្តតស៊ូក្នុងជីវិតឡើងវិញ អឺបើផ្លូវចិត្តហឹងមាំអីប្រាប់យើងតិចមើលពីមុនកើតអីបានបាក់ទឹកចិត្ត នេះគ្រប់យ៉ាងមកពីមីមុខខ្មៅនេះវាទៅដើមស្នេហាយើងហើយវាចាក់ចុចមិត្តភក្តិយើងឲ្យបែកបាក់មិត្តភាពទៀត ហើយមិនដឹងក៏អាក្រក់ម៉េះអាមកអាក្រក់ហើយច្រឹកថោកទៀតដរាមសង្សារគេមិនអស់ចិត្តដរាមទាំងមិត្តភក្តិគេទៀតតែមិនអីទេចាំយើងជួយសងសឹក សង្ឃឹមថាប៉ូលីសតាមរកមួយបានឲ្យឆាប់ឃើញទៅចោះ អាកិតអាកិតអាកិតបាច់គ្នាអាកិត យ៉ាងម៉េចខាងមួយសិន អាកិតសុវណ្ណមកខ្លួនមួយទៅមូមិនកែនៅសកម្មក្នុងបន្ទប់ចឹងហ៎ អេហើយផងអញធ្វើម៉េចហ៎ឃើញម៉ែអញប្តឹងប៉ូលីសហើយអត់ ពិតមែនណាក្មួយទុកឲ្យប៉ូលីសជាអ្នកចាត់ការទៅចោះ ជំរាបសួរលោកស្រី ចាយ៉ាងម៉េចខាងលោកប៉ូលីស ពេលនេះមិនទាន់ទទួលបានដំណឹងទេរកមិនទាន់ឃើញសោះ មិនហើយលោកប៉ូលីសសវណ្ណពេលនេះមានសុវត្ថិភាពហើយនេះតែរបស់ខ្ញុំ អាសិតសវណ្ណនៅទេឯងមិនក្រែងប្រាប់អញហ៎អញទៅរកសវណ្ណ បាច់ទៅអញប្រាប់ឯងច្បាស់ណាកើតបែរមិនចេះមើលថែសវណ្ណទេទុកអញជាអ្នកមើលថែ អាសិតសវណ្ណស្រឡាញ់អញគេបានស្រឡាញ់ឯងឯងក្រែងដឹងទេគេទៅឯងធ្វើបងប្រុសទៅ អញអត់ខ្វល់បែរមិនចេះមើលថែសវណ្ណទេអញក៏ធៀមខ្លួនរួចជាស្រេចដើម្បីទៅតាមបេះដូងសវណ្ណយកមកវិញដែរអញត្រូវចាំថាលើលោកនឹងអីក៏អាចកាត់ឡើងដែរ អាអាសិតអាសិតអាសិតម៉ាក់មើលវាចង់ទៅតាមសវណ្ណចេញពីខ្ញុំហ៎ កុំភ័យណាកូនម៉ាក់មិនឲ្យរឿងនឹងកើតឡើងបានជាដាច់ខាត ណាលីនបិទឲ្យពេញណាលីនកុំខ្លាចអាណាមករករឿងណាទុកឲ្យយើង តាំងពីមានហែងមកអញក៏ក្តៅហើយនេះណែពួកហែងកំពុងធ្វើអីហ្នឹងកំពុងបិទហូកអត់ឃើញទេមិនក៏យកហូកសវណ្ណមកបិទអញ្ចឹង អញឲ្យបិទឲ្យមិន តែហ៊ូឡាអាក្រក់ណាស់ហើយបិទស្អី អូហើយដឹងថាមិត្តភក្តិហើយអាក្រក់ដែរហ៎ បកចេញឲ្យឆាប់ អញមិនបក មិនបកអេទុកឲ្យអញជាអ្នកបកអូយអូយអូយ ស្គាល់អញយ៉ាងច្បាស់សិនកុំឆ្លើយអញបងធំប្រចាំភូមិ អញហែងបងធំប្រចាំភូមិប៉ុន្តែអញបងធំប្រចាំខេត្តណែមីខ្មៅមិនបែបមិត្តភក្តិអញអញ្ចឹងចាំមិត្តភក្តិហែងមកវាយមិត្តភក្តិអញទៅអីហ៎មកពីពួកវាឆ្លើយមកហុកអញកំពុងបាត់ទៅអីចាំពួកហែងអីក៏តណែម៉េះមកយកហុក រូបអញបាត់ហ្នឹងពួកហែងស្រឡាញ់អញខ្លាំងហ៎អញបាត់ឲ្យគេដឹងថានៅពេលដែលហែងពាក់រោបកូនកំមុំចឹងទៅវាអាក្រក់ប៉ុណ្ណា រោបអាសយក្បោះអត់មានស៊ីមួយមនុស្សសោះមនុស្សវិញឡើងខ្មៅអាងឹត អញទៅសារហែងណាហ៊ានពាក់បើអញជាហែងវិញណាអញពាក់ទេខ្មាស់គេណា ហើយអាសវណ្ណចំណុចខ្សោយរបស់វាឲ្យតកេបូលីថាវាខ្មៅវាមិនស្អាតដឹងតែគ្មានអីតតាំងជាមួយគេឯង ហេអាណាគេហ្នឹងចាញ់មើលឆ្កួតទេឆ្លើយកដាផ្លូវហ្នឹង ហេអាឈួតលើអត់ចាញ់មើលអាសាស្រួលអាលិន មានរឿងអីហ្នឹងបង មកប្លេមានមានគេដេញដៃពួកខ្ញុំ មិនទេបងឡើងបន្តមកចាំបងជួយទៅផ្ទះហើយចាំបងរៀបកម្លាំងតាមចាប់វាតាមក្រោយ ចា សវណ្ណបងសុំទោសណាអណៃឈប់ខឹងបងហើយ បែកគ្នា មិនចឹងសវណ្ណអណៃនៅខឹងបងទៀតមែនឈប់ខឹងបងណាបងសុំទោសផងសវណ្ណអណៃដឹងអត់ពេលអណៃបាត់ខ្លួននឹងបងបារម្ភពីអណៃខ្លាំងណាអណៃដឹងហ៎ បានហើយខ្ញុំនិយាយតែបែកគ្នាស្ដាប់យល់អត់ មិនចឹងនេះកុំប្រាប់ថាដោយសារតែអាសិតទៅអណៃសុំបងបែក ត្រូវហើយខ្ញុំស្រឡាញ់បងសិតវាមិន សវណ្ណបងអត់ជឿថាអណៃធ្វើចឹងទៅរួចទេ កន្លងមកបងសិតត្រឹមតែជាបងប្រុសរបស់ខ្ញុំក៏ប៉ុន្តែក្តីស្រឡាញ់គាត់ចំពោះខ្ញុំវាធំធេងណាគាត់ហ៊ានលះបង់គ្រប់យ៉ាងដើម្បីខ្ញុំចុះយើង បានហើយបើបែកគ្នាក៏បែកចុះប៉ុន្តែកុំយកខ្ញុំទៅប្រៀបធៀបមួយអាសិតហ្នឹង ឲ្យខ្ញុំសុំតណារ៉ាត់មនុស្សស្រីដែលស្អាតគឺមានច្រើនណាស់ខ្ញុំសង្ឃឹមថារ៉ាត់នឹងចាប់ផ្ដើមសារជាថ្មីខ្ញុំមិនសមនឹងរ៉ាត់ទេមុខខ្មៅមកជួយធំ សាច់ក្តាមជប៉ុនឡាគីពីដើមតម្លៃត្រឹមតែ500រៀល សាច់ក្តាមជប៉ុនឡាគីមាន3រសជាតិគឺរសជាតិដើមរសជាតិហឹរនិងរសជាតិមីហើកូរ៉េ សាច់ក្តាមជប៉ុនឡាគីឈ្ងុយឆ្ងាញ់មានជាតិជាអាហារសម្រន់ដែលគួរតែមានក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬញ៉ាំជាមួយមីកាន់តែអែម សាច់ក្តាមជប៉ុនឡាគីឆ្ងាញ់គ្រប់ពេលវេលាគ្រប់ទីកន្លែងចង់ញ៉ាំបែបណាក៏ឆ្ងាញ់ សាច់ក្តាមជប៉ុនឡាគីមួយកញ្ចប់500រៀលមានលក់នៅតាមផ្សារសាលារៀនតូបលក់ចាប់ហួយទូទាំងប្រទេស សម្រាប់អាជីវករចង់កម្មង់បោះដុំលូរីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះ រតាមកញ៉ាំបាយមកធ្វើម្ហូបហើយហើយកាត់អីណាកូនរ៉ាត់រ៉ាត់កូនរ៉ាត់កាត់អីនឹងកូន ម៉ាក់ខ្ញុំនៅសវណ្ណបែកគ្នាម៉ាក់ មិនបានបែកគ្នាអញ្ចឹងហ៎ ដោយសារតែខ្ញុំមិនល្អគ្រប់គ្រាន់ខ្ញុំមិនចេះមើលថែគេទេហើយក៏មិនយកវិចិត្រគ្នាដែរមានតែបែកគ្នាអញ្ចឹងឯងទៅល្អម៉ាក់តាមពិតទៅខ្ញុំអន់ជាងអាសិតខ្លាំងណាស់មែនទេ មិនបានកូនសួរម៉ាក់អញ្ចឹង សវណ្ណគេថាខ្ញុំមិនល្អដូចអាសិតទេខ្ញុំឈឺចាប់ខ្លាំងណាស់ម៉ាក់ យើងខំស្រឡាញ់ឯងទុកដូចជាក្មួយតែឯងបែរជាយកសង្សារកូនយើង។